รู้สู้องค์อนาคเนี่ยตานามิตรโอเจวินอยู่ซะจีฟแฟมจีวินแฟมนี่อักนี่คือยังเดือดเฟียนในแคตตึงไตรเนี่ยมึงมายังเนี่ยตึงไตรแต่มือปิดตัวนี่ก็เลยจุดจุดเสียมแต่มือพองมายังมือจมูกนั่งแคตตึงไตรคือเวียนหนึ่งสาวบริจารันเหมือนเต้นสาวบริกรุบรุ่งเชียแต่มึงยังเนี่ยดังมันดังใบนี้ยูเหมือนเต้นให้ก็ออกคนรอฟุกิสากะสากะออกคนรอฟุกิสากะแคตตึงไตรแต่บ้านเอาไปยมดอตินิกให้ก็เลยโจไลท์เพย์กับความเนี่ยมวยฟอลโล่เพย์กับเนี่ยมวยอันก็มันเพลย์ออกคนตลอดจุดทอปิดตัวยังไงนี่คนเอชบีโอเคยังสกีปิดตัวคนนี้กันแล้วนี่มามูยังมาดอลฟุกิสาคาตึงไตรบางคนนะพี ស្គាល់ច្បាស់ព្រោះថាមានការគាំទ្រច្រើនមែនទែនពីអរោសិកជឿទាំងអស់គ្នានៅខាងទឹងត្រៃហ្នឹងបាទអ្នកទឹងត្រៃពឹងមើលវីដេអូនេះក៏ភ្លេចជឿខ្ញុំខ្ញុំមិនដឹងម្នាក់មួយផងហើយចំពោះទីតាំងគឺអរវ៉ាដោទេនៅជាប់នឹងរង្វង់មូលធំនៅក្បោះខាត់ទឹងត្រៃតែម្ដងខ្ញុំគិតថានឹងចូលរួមទៅខាងក្នុងរបស់ប្រជាជនដើម្បីចូលរួមលេងហ្គេមមកយើងហើយនឹងបានរង្វាន់ពីពុកគីសនៅថ្ងៃនេះផងដែរបាទអញ្ចឹងទស្សនាវីដេអូរបស់គ្នា Let's goអត់មាននេះមើលមានអីមើលខាងរបស់ប្រភេទក្រែងខាងក្រដានេះរូបស្រីខាងនេះប្រភេទតែដកគោបងខ្ញុំមិនស្គាល់មិនដុយខ្ញុំស្គាល់តែ me and youនៅនឹងលក់អីដាច់ជាងគេនិយាយទៅបងប្រភេទចាក់នឹងដាច់ទឹកបងតែសំខាន់គឺនាំចំណូលចិត្តវាយទៅចិត្តញ៉ាំជាតែស្អាតខ້ອຍគេមិញកំងគេតែស្គាល់ឡែកស្គាល់បងខ្ញុំយកនឹងដែរញ៉ាំព្រៃអ្ហ៎បាញ់ផងអាចញ៉ាំព្រៃហ្នឹងទេចាចាណាកែនិយាយសួរតិចមើលអានេះរសជាតិគេសូកូឡាគ្រីមចានេះរសជាតិគេរសជាតិគេតែមួយរសជាតិស្ទប់រីជាធម្មតាបើគេចង់ញ៉ាំគេត្រូវយកលុយមកទិញតើចាចាបើខ្ញុំចង់បានអ្នកលក់វិញខ្ញុំត្រូវធ្វើម៉េចមែនបានចឹងឥឡូវយើងកំពុងរងចាំមើលតាកសានពេលគាត់មកយើងនឹងចាប់ដើមសួរគាត់បើគាត់ឆ្លើយសំណួរត្រូវយើងទទួលបានតែពុកគេហ្វ្រីមួយកែវបាទនឹងឡើយណាទៅផ្សេងតាតាមមកទៅប្រអនាគតអនាគតទៅយកដីយកប្រពន្ធទៅឯងយកប្រពន្ធយកប្រពន្ធទៅធ្វើអីអនាគតយកដីយកប្រពន្ធយកប្រពន្ធមានសានទេសំណួរចូលឲ្យរាប់ប្រភេទតែនៅហាងពុកគីសសាខាសឹងត្រៃនេះឲ្យបាន5មុខបាទតែបៃតងមាក់ឆាគ្រីមតែមូលីដោះគោតែសូមារីបាទ4តែតែតែ you and me តែក្រហមគ្រីមតែក្រហមគ្រីមបាទត្រូវហើយអញ្ចឹងសូមសម្លេងអរសាទរមួយបាទតែសំឡងគ្រីមបានតែឈិនឡងវិញអញ្ចឹងអ្នកនាងអាចកញ្ញាច្រឡំអ្នកនាងកញ្ញាអាចជិះទៅខាងនោះបាទចង់ញ៉ាំអីក៏បានដែរជិះបាទស្រីស្រីស្រីផស្រីស្រីអូខេមិនស្រីគេប្រាំមុខឥឡូវយើងប្រោះឲ្យបាន7តែហោមតែហោមឡងតែឡងតែក្រួយលឿងតែក្រួយលឿងតែបងនឹងអូនអូហ្វ្រេននឹងហ្វ្រេនអូបាន3នេះនៅ4ទៀតតែឥឡូវបេងហើយសាំបីមិនទៀតមកវ៉ានីឡាfashion តៃអ៊ូឡុងតៃអ៊ូឡុង3អូយអាយឈឺឡោមមែនចាប់ទៅគាត់ដល់នឹងស្អីបងមានតៃនេះគ្រាចត់អេឈឺដល់ទៀតឡុងមេឡុងមេឈីមេឡុងមេធី5 6 6មេឡុងឈីសេងធីស្ទូលមានអូខេ6ហើយឯងកំពីលោករីគ្រីមទៀតចង់ឲ្យត្រូវគាត់
សូមសម្ដែងតាដែរមួយបាទជ្រាបសួរអស់ហើយប្រុសហើយស៊ីហើយប្រុសប្រុសមិនចាំបានហើយមិនក៏បានឥឡូវយើងធ្វើពួកម៉ាក់គ្នាមកចឹងធ្វើក៏បានមិនបានសួរតាក់តងនឹងពួកគេឥឡូវយើងសួរតែរឿងមួយរាប់ស្អស្អាពីដើមដល់ចប់បើរាប់ត្រូវបានពួកគេមកកៅព្រីចង់និយាយអីក៏បានដែរស្អីស្អីស្អឹកស្អឺស្អូស្អូស្អួស្អាស្អឺស្អៀស្អេស្អែស្អៃស្អោស្អៅស្អេស្អោសាយមួយសិនអែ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 ខ្មាក់គេណាស់ប្រាដែលអើយ3 2 1ចាប់ដើមស្អាស្អេស្អីស្អឹកស្អឺស្អូស្អូស្អួស្អាស្អឺស្អៀស្អេស្អែស្អៃស្អោស្អៅស្អុំស្អំស្អាំស្អាស្អូស្អេស្អោអូនេះគេខ្លាំងណាស់ហើយបាយបាយអូនេះគេខ្លាំងណាស់ហើយអូខេអូខេបាទសោះឥឡូវសូមជើងចូលចូលទៅកំងឆ្ងាញ់អត់សុំផឹកដែរជុលមួយចឹងជិះជិះផឹកពួកគេផឹករងថ្ងៃហ្មងចាំមិនក៏ផឹកដែរទៅជិះឆ្ងាញ់រត់ឈ្មោះតែពួកគេឲ្យបាន3មុខបើហ្វេនចឹងអាចរត់បានអត់ខ្ញុំហៅអេតកូចថាសាតែជួយដងតែដងគ្រីមអូលោយលោយបាន3មុខអីស្នេហ៍ហើយចឹងស្នេហ៍តែឡៃខែមកលើព្រោះយើងខ្លាំងនេះណាទីម៉ានទី3ទី3តារត់សស្អាតតាទីចឹងអូយភួយតលែអើយរត់ទៅឲ្យបងបងទី12ខ្មាស់យើងតិចមើលអូហេមិនខ្ញុំផកគេតែមកពីឯណាអូយអេតមកជំនួសទីមកឈ្នោមកលឿនណាអត់តខខបានទេតខយ៉ាមកខាងមួយមានបងស្រីកំមុំអត់អូមានមានហើយកាយតែមានហើយបងស្រីមានសង្សារដែរមានហើយមានហើយអូចឹងអាចបានហ្វ្រីអូបងណាបងស្រីក៏បានហ្វ្រីតោះចឹងមកហូបអីដែរអឺអត់មានបញ្ញាណាមកតោះបាននិយាយលេងតែនេះគ្រេចតែនេះដែរតែចេះខំនោះកាមេរ៉ានោះតឡាក់កាមេរ៉ាមួយមើលតាញ៉ាំវិគេអានឹងហ្វ្រីទៅយកទៅឲ្យយកផ្ញើម៉ាក់ក៏បានផ្ញើប្អូនក៏បានផ្ញើកូនក៏បានដែរអស់ច្រឡំយកផាសានអាចជួយដងហើយមកវាយបងអញ្ចឹងយកបងហ្មងអញ្ចឹងមានសង្សានហើយប៉ៅនៅឯប៉ាតែគាត់យកប្តីយកយកប្តីអានេះគេនេះគេអានេះគេកាតកាតអានឹងពេលយើងទិញមួយគេវាយមួយគេវាយមួយចុះពេលគ្រប់ចំនួនគ្រប់ចំនួនកែវទឹកបានកែវទឹកអូចាំលោយដែរណាបាទមើលបាក់ម៉ាស់ទីមើលបាក់ម៉ាស់ស្អីប្រសាអីគេច្រឡំឲ្យកាមេរ៉ាមើលព្រោះមានគេសួរម្នាក់ដឹង Facebook ឈ្មោះអីប្រសាស្ទឹងប្រែងអីចឹងណាឈ្មោះ Mr. Chan Mr. Chan បាទរອບឈ្មោះភេសជ្ជៈនៅក្នុងហាងនេះឲ្យបាន7មុខខ្ញុំមកឲ្យគេតែកំងឲ្យឥឡូវចេះអត់មើលមួយតៅខុងអូខេតៅខុងបាទមានតែនេះគេរៀងណាបាទអត់តៅខុងត្រូវហើយបងតៅខុងហ្នឹងមានតៅខុងដែរចុះតែខាងជេងតែប៉ាទេអត់ឆ្លាតចាញ់អត់3មុខឆ្លាតចាញ់ហ្នឹងមិនឆ្លាតចាញ់រកបែកជនផ្សេងអត់បែកជនផ្សេងមក3មុខឆ្លាតឆ្លាតចាញ់អូខេបែកមកឲ្យស្គាល់ខ្ញុំមកឲ្យស្គាល់ខ្ញុំមកស្នេហ៍គេខ្ញុំហ្នឹងហើយឆ្លាតគោគេអានេះថ្ងៃនេះគេមកគោម្ដងអូយបែកគេឡើងឈឺក្នុងគេលឿនទៅព្រៀមគេឈឺចុះឯងបបអត់មានញ៉ាំស្រាញ់គ្នាមែនអត់ទេចាំខ្ញុំមកសំផាឲ្យតោះទៅរកឡើងមកតាអានោះបបទៅចាំអូអរគុណសំមកពីតអណាមកជាគួរជាដល់បីដងឥឡូវចេះមានដល់ទៅណាទៀតទៅសិក្សាទៅសិក្សាខ្ញុំម្ដងណាសួរមែនណាខ້ອຍវត្តតិចទៀតបងទៅដល់ផ្ទះហើយចឹងទៅទៅចឹងមកប៉ានៅផ្ទះទេអើនៅទាំងអស់នៅទាំងអស់ទៅសួរគាត់ផ្លៃបណ្ដាការឯម៉ានហើយចឹងអូតែ 20,000 ទេ 20,000 ទេអត់អីរយៈទីម៉ានហើយទី10ទី
ี10 11 12ให้เรียนเรียนต่อมาឆ្នាំទៀតเรียนต่อให้ជា4 5ឆ្នាំទៀត4 5ឆ្នាំអញ្ចឹងសរុបទៅវាជិត10ឆ្នាំអត់អីបងចាំបានមិនចាំទេមិនអត់ឲ្យចាំជាងចង់ចាំអូមិនចាំទេតឥឡូវរៀនយូរអឺរំខានតែប៉ុណ្ណឹងណាសុខសប្បាយបាទជួបគ្នាវីដេអូក្រោយវីដេអូក្រោយវីដេអូហ្នឹងហ៎នៅក្រោយជួបជួបទៀតទេមិនចឹងបងអាចមកផងហេមកទៀតដល់បងមកស្ទឹងត្រែងដើម្បីអត់អត់ដើម្បីជួបអណៃហ្នឹងជឿសឡប់មិនបាទជឿមកវាអត់ជឿមកអត់ជឿសំភារអញ្ចឹងតិចសង្សារឃើញសង្សារខឹងបើខ្ញុំមានសង្សារផងអត់មានទេមានតែប្តីអឺម៉ាក់អូយអូយបងអាចទីបងប៉ាមានហូបយូរទេតាមែនអូចឹងយើងធ្លាប់ស្គាល់គ្នាហ៎អូចឹងយើងដែរស្គាល់គ្នាពីមុនមកហ៎ចាយណាយណាសងសានេះណាអូចឹងអរគុណច្រើនបងសងសាមកនេះសងសាដែរអីស្មែនហ៎ដែលទៅណាប៉ាសង្សាគេបងប្អូនអរគុណអ្នកគ្នាសម្រាប់ទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់ and complete មកគ្រប់ត្រួតពុកគេសាខាស្ទឹងត្រែងទាំងអស់គ្នាដែលមានតែគ្រប់រុកជាតិរហូតដល់34មុខឯណោះបាទអញ្ចឹងបែរដែលខ្ញុំដឹងគឺពុកគេសាខាស្ទឹងត្រែងគេគាត់បានចូលរួមជាមួយនឹងកម្មវិធីសប្បុរសធម៌ផងដែរក្នុងចំនួនពុកគេមួយកែគឺគាត់ដក100រៀលដើម្បីចូលរួមកម្មវិធីសប្បុរសធម៌គឺគាត់ប្រមូលលុយដែលបានពីការដក100ពីពុកគេដែលគេតែងមួយកែហ្នឹងហើយគាត់ដល់ប្រមូលទិញជាសភៅសម្រាប់សិក្សាដើម្បីចែកទៅដល់ក្មេងៗផងដែរនេះតាមដែលខ្ញុំដឹងបាទអញ្ចឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូនេះហើយក៏សូមទោសរកកំហុសឆ្គងកាយការណាមួយមិនសមរម្យហើយក៏អរគុណអ្នកស្ទឹងត្រែងទាំងអស់គ្នាដែលយករុះរេខ្លាំងមែនតែនតែម្ដងគាត់ដែរគាត់ដល់ស្គាល់ខ្ញុំក៏មកជួយខ្ញុំក៏ស្គាល់ខ្ញុំអញ្ចឹងយើងមានតែប៉ុណ្្នឹងទេចប់វីដេអូប៉ុណ្្នឹងហើយបាយបាយ